đôi kia khả năng niệm chỉ khmer đôi kia phở việc cô xong đôi kia rồi đấy hay mở hướng ta ca chỉ cả lao đường ấy nó cũng nhóm ở chạy khai cho mong nhóm làm ai thì trăng nhau chỉ bực xong đi ý có mẹ bà ấy có mẹ bong bồn chi cơ prote mình từ tinh anh ta chi rồi bỏ xiêm nằng bà hay bà kê khơi kê sai tới nằng thà là tập họ nằng sò bị stock ma na stock tăng bị xiêm biaประกาศเธอสังเกตในการบัญชีลึกจุ่มตีมวยจับตั้งปีดามขายแบบเปิลชนะปีปอนมาไพ่พรามเนี่ยแล้วกึศมาดอลทั้งไงนี่ทั้งไงดีดับปีขายกงเพะชนะปีปอนมาไพ่ประมวยกึศระยะปีประมาณขายได้บ่าขายผมเปิลผมใบผมบูดดับมวยดับปีไอ้นั่งแต่ขายมวยขายปีเนี่ยโจผมมวยผมเปิลขายให้เนื้อแต่มันออสตักเลยไม่จีนังไอ้กี่ประกาศทรายเตอถากเก้นั่งเจนโจลูกเห็นกึศเด้โบราณเพียบตักใดระบบการบัญชีนั่งกองตัวประวัติเยอะเนี่ยเปรีดำใบกาปีกรมกรุษาโลกไอ้ต่างนั่งให้ไม่ก็ช่างเนี่ยลวกเป็นรัฐพาระบบเสียมเลยแล้วเนี่ยคือยังเคยแต่บองปนเนี่ยซาปอร์มีระบบยืมทรายตั้งเนี่ยอันนั้นคือกอดเคยตัวนะเจ้าบักกอดมันเคยเนี่ยนะเอาไว้ได้กอดมันบานเคยเนี่ยรอไงนั่งกิดไม่ตั้งแม้ถ้าชี้ได้บ่าเป็นรัฐพาไอ้เซงก็ได้เอาแต่ชี้ระบบเสียมกูแต่โยนละบ่ายืนกิดมือตื้อเชี่ยมจัวขมายบอลนักเพียบตักใดขมายตื่นเสียมเนี่ยโยกองล้านนั่งตื่นด่าโยปลาลุ้นนึกปอดนะยังเคยนะยังเคยยอดแล้วประเดี๋ยวบองปนแต่งออกเนี่ยบ่าส้มตุสนาในติดเพียบบ่าปอร์มินแต่งปรักประลมแต่น้องได้เนี่ยเงียซาปอร์มินถือกาสายปีตักใดในพุ่มตีมวยสังกัดเวียลวงครองกำปงช้ำขัดกำปงจ้ำได้เคยทำมีนลูกปูเนี่ยในบ้านนะดักจี้โจลเคลียงสต็อกนะเคยนะมาขัดเป็นส้มตุสนาด้วยต่อตื่นบ่าผลิตพอจีบอไทยบางคนนะบ่าแต่งไว้อองดักโจเคลียงแต่ดองบ่าไอ้บักยมทรายทั้งไงนี้กี่เจ้าชมทาบ่มปีนเนื้อทานเก๋เอายมจอบกุ๊กยมก็สกเก็ตจอบกุ๊กได้บางคนบ่าปีปลุกใส่ทุกเวลากองตัวแต่เลี้ยบองชิมสระสบายสระคือตอนบัตรรถเต้ก็มันแต่แล้วนี่ผลิตพอบอไทยหรือบอเจ้าซิมดักโจมาขนมตักได้ขายกับปงจามเนื้อพรมตีมวยสังกัดเวียวงกรองกับปงจามแต่งไว้อองแต่งดองแต่งกัดปลักแต่งดองบ่าเพียบชื่อจับระบอบสมัติแต่เกิดมาดอลปอร์เมียนมาชมทากอดฮามอดนี่เย้ยมันรู้ดิว่าผัวเคยดักแต่งไว้อองโซบอไทยชุบบักลาดกลาดแต่ไทยเวียคอมลุกแต่พอแต่ตามบรรดาประเทศดับเบิลบานถาบิกาติงเครื่องอาวุธบันขมายบันพลอนตักใดขมายบันสำรับประเชียปลอดขมายพลอนตักใดแกสมัยเนี่ยบอกขมายบันบริกองตบไอ้บัตรบองชีวิตเครื่องจองซัวบองมาจ้าเดโปชีมากระไรนี่แต่บองใบดงบองสร้างปีไอ้นะใบดงบองทัวปีไอ้มากรอนแต่มุกระโบโรซีบองคว้าหน้าหรือก็บองจำแต่โยบแต่พอลบอไทยมาลุโดแบบนี้จมส้มเอาบองโอนมาหาจนปริจิมดน้องใครกับปงจามนั่งตู้เตียงกรุ๊ปบรรดาค่ายในขนมบริจิเนี่ยจากกัมพูชีเซียมเนี่ยมวยเอามาจับเตียงกอดบ้านละใบไอ้บักยมทรายปอร์มีนี่ตื้อยมประชมหนึ่งเพลย์ฉบับยมโบราฮาเกย์ยมสกเก็ตจวบกุ๊กน้องบางคนยมสกเก็ตจวบกุ๊กแต่มองโบราณใช้นี่คือจีบอไทยสดเต็มน้องบางคนเยอะมานี่บางคนเยอะđó là một những từng lan đem đó mà bò miến này ba bông mà lại này chứ đi trong một thi bò miến bông một tí score cái này lại cái lại chi này bà chi được làm thay chi bông ấy đấy còn món này kia bông món đi mấy bà đấy đọc mai cái nón trổ đấy rồi mai nón trổ mà dạ nón trổ bị thay mau mực mai dưới này còn món mai gì thì còn món mai cho mình đã sốt thay nhưเอาไว้ในตับจ่าอย่างไรตับจ่ายังลอยอ้อยังลอยกี่ให้ตับจ่าไหมตับจ่าอ๋อเด้อันนี้ตับปิ้งนี่ก็เจียมบุหรี่เต้าเลยโอ้หาทางขนมเคยได้เรียนขนมอันนู้นที่ซิตี้ตับจ่าทั้งหมดตับจ่าทั้งหมดอ๋อบางบางปริมาณนี่เฮียก็ไปแช่ทานในตับจ่าดิยังแต่ชีบมุกได้เฮียชีมุกcáiยังมันโลไม่บุหรี่เต้ายังฝังโลไม่ยังเอาเลยอ๋ออันนั้นเป็นตับทำไมไหมแบบคนทวงไอ้บุตรทำไมเฮียโยมาเนี่ยโยมาไอ้ยังเอาเลยเอาให้เลยเอาเชื้อเตยสู้ตะกายแต่หนึ่งปีเนี่ยแล้วเฮียก็เชียร์มาจ้าจีลูกมาไปเชียร์ท่านนี่จะตกจ้าได้พอนะมา
dân hiện sân giao với bọn bà công dọa thằng mày chết này nà thì vô bọn bọn xong chất lên đây nà thì vô vẫn lộ chẳng lịch ơi mình mà than ít đô rong này đoạn rong không ai xuất luôn đây tất cả nó cái buông là sẽ ấy phải là lộ tóc dài otter giờ đấy bọn xong chất lên đây chắc này ở con hết đấy con chơi đi bà không lụa bao nè không lụa bao thay đấy bà đặt bao thằng mày vào đấy nè bà bông bông mà tương chân là mình cha con mà thả nó như chỉ stop cái cha thêm món á stop cha bông bông dương khi mình đang thay dặn bây giờ mà đấy lấy gọi bà màu chuột chân này ở đây không sừng cắt về vùng còn gặp phong cha bông bông dương chơi mà stop cha này ở đây hộp khai tao hay bông bông dương này stop cha thôi bông bông dương bà đang xôm mồi bông bông mà tôi cái chân dương bị cha na tam cá cua được nhưng mình cho bạc cán này lấy mình cha cái bộ xoay stop cha không thay stop cha bà bông bông dương nữa đây bà tầng bay on bà nhưng muốn stop cha mà phải này đây này stop cha này muốn stop cha này bà chi bà nòm bị thay mà không ai lụa bạc cán lôi ao thay dục lôi từ tinh cặp lương tinh nhìn ho thì ở vụt một bánh không ai dương slap không bông dương bà nhưng mà rong là chữ chắp có đúng không bông gì đó nhưng vậy nhưng trong u làm cô nhưng hier tập này mà bông nhưng chữ chắp men tên bông bông bà bộ nạp hiện thực đây không ai dương để hiên lẽ bong chiêm sro bay sro ba hay bị chia bộ hoạt dương từ bắt bong đây bắt bong tia bay nhà club luôn nơi bắt bong sky bắt bong chme ba bong bong cất mưa đấy à rong bong bong dương tia club miên à lời mà nơi chỉ nã sọc mặt định trong tông để em xuống đây bong bong hay nè bởi chi khi đặt trâu mà không ai dương từng lan từng vây o cho bong bong không dễ thắm ấy ba lời mình chắc khi mà bộ sẽ cái tha chi đắng cứ chia chi cha nè chỉ stop cha thế mìnhทำไมthế bông bông này mà khơi khôngผมตีมวยสังกัดวีวงกองกับพงชามบ่าខ្ញុំដូចខ្ញុំបញ្ជាក់5បងប្អូនខាងដើមអញ្ចឹងវុធីផ្សាយព័ត៌មានតែព័ត៌មានពិតទេអត់មានផ្សាយព័ត៌មានคล้ายៗឬព័ត៌មានប្រឌិតឬព័ត៌មានបំពុលសង្គមឬព័ត៌មានដើម្បីមួបកាច់បខូចគេដើម្បីលៀបសការៈដើម្បីផលប្រយោជន៍ទេបាទសូមជំរាបជូនបងប្អូនអញ្ចឹងទីតាំងនេះគឺអាគារនៅកន្លែងផ្ទះល្វែងនៅផ្លូវ ABC ចាស់បាទអូនកង់ឡានគេខឹងខ្ញុំគេមិនគេផ្លេទេបាទមើលទៅបងប្អូនយើងទាំងឡានវេអងតែម្ដងគេតម្លាក់បងប្អូនយើងបាទអំបញ្ញមិញហ្នឹងមានខាងម្ចាស់គេមកគេថាស្តុកចាស់បងប្អូនយើងបាទចាស់បងប្អូនយើងមិនដឹងថាយ៉ាងម៉េចយ៉ាងណាណាមើលឲ្យទៅហើយបងប្អូនកូនខ្មែរមានការឈឺចាប់មានអារម្មណ៍បែបណាដែរសម្រាប់បងប្អូនយើងបាទសម្រាប់ខ្ញុំមានការឈឺចាប់ហ្មងបាទអីបងថតឡាយឡានមែនបាទបងបើនេះខ្សែដែរបាទបងបាទថតជីដែរបាទបងបាទខ្ញុំមកថតទាំងឡានទាំងអីហ្នឹងមិនសួរបងឯងឡានទឹកជីចង់ថតទាំងឡានក៏មានខុសហើយដែរបងមានខុសហើយព្រោះខ្ញុំអត់មានតាក់ពណ៌អីផងទាំងឡានខ្ញុំដឹករបស់ក្រុមហ៊ុនហ្នឹងឡានដឹកក្រុមហ៊ុនហ្នឹងបាទចុះឡានដឹកជីបើខ្ញុំថាថតក៏អត់មានអីដែរមុខមកគឺស្បដែរមានឡាមិនបាយចង់និយាយបោះស្រាយមកមើលតែសួរបងបងមានសួរខ្ញុំអីឥឡូវខ្ញុំសួរបងឯងថាមិនឥឡូវខ្ញុំអត់តន់ថតទេឥឡូវខ្ញុំថតកន្លែងជីនេះឥឡូវបងឯងចង់បោះស្រាយថាមិនមើលប្រាប់បងអូនខ្ញុំចង់សួរបងឯងបងថតជីអីបាទចឹងបងឯងថតទៅជីហ្នឹងហើយបាទខ្ញុំមិនថាបងឯងទេអានោះខ្ញុំបញ្ជាក់ប្រាប់បងឯងច្បាស់ចឹងហើយបើខ្ញុំថាខ្លាចមុខខ្ញុំចឹងណាបើថារឿងខ្ញុំខ្លាចបងឯងខ្ញុំអត់មានខ្លាចបងឯងប្រពន្ធស័យសក់ខ្ញុំនិយាយត្រង់នេះខ្ញុំនិយាយចេះនេះឡាននេះខ្ញុំថតឡាននេះក៏បានដែរបងឯងដឹងធ្វើអីខ្ញុំនេះខ្ញុំថាឡាននេះដឹកជីនេះបងឯងមិនដឹងធ្វើស្អីខ្ញុំទេនេះឡានដឹកជីបងប្អូននេះបាទឥឡូវខ្ញុំមិនដឹងថាខ្លាចអីបងឯងខ្ញុំនិយាយចេះខ្ញុំមិនដឹងថាលួចលាក់អីខ្ញុំអត់លួចលាក់ទេបងយល់ទេបាទខ្ញុំនិយាយតែរឿងជីដឹកពីថៃប៉ុន្តែគាត់បកស្រាយតែស្តុកចាស់ណាខ្ញុំមិនថាស្អីទេខ្ញុំអត់ដឹងទេឥឡូវខ្ញុំសួរបងឯងក្នុងនាមជាខ្មែរគ្នាបងឯងដឹកមកពីណាបងប្រុសខ្ញុំបាទមកខែកពតបងខែកពតទេខែបាទហួបកូនទីខាងស្វែងណៃមកចាំតម្លៃហ្នឹងទៅគីឡូ159បាទហួបគីឡូ159ហួបកូននេះបងឯងទៅឃើញហើយនោះបោះខ្មែរយើងទេមិនអីហ្នឹងបាទឃើញអសខ្មែរថាបោះខ្មែរខ្ញុំមិនដឹងណាទេបងខ្ញុំមិនបានចេះអសយើងគាត់តែដឹកទេបាទព្រោះខ្ញុំដឹងទីតែខែគេឲ្យដឹកឡើងបានមកដឹកមកខ្ញុំចង់បញ្ជាក់ប្រាប់បងឯងក្នុងនាមយើងជាខ្មែរដូចគ្នាបងអូនអត់មានទៅបញ្ហាជាមួយរឿងឡានបងឯងទេខ្ញុំនិយាយតែរឿងជីបែបតោះណាហើយយើងនិយាយខ្មែរដូចបាទផលិតផលជីរបស់ថៃបងប្អូនណាបាទទាំងវេអងដឹកចូលឃ្លាំងតែម្ដងបាទ
ហើយបើខ្ញុំផ្សាយថ្ងៃនេះគេចោទខ្ញុំថាបំពេញលំនៅឋានគេឲ្យខ្ញុំជាប់គុកខ្ញុំក៏សុខចិត្តជាប់គុកដែរបងប្អូនបាទពីព្រោះផ្សែងធូបវិរៈកងទ័ពដែលលះបង់ឈាមស្រស់ស្បែកស្រស់គឺមិនទាន់បាត់រលត់ទេក៏ប៉ុន្តែឥឡូវនេះផលិតផលរបស់ថៃរបស់ចៅសៀមដឹកចូលមកក្នុងទឹកដីខេត្តកំពង់ចាមនៅភូមិទី1សង្កាត់វាវងក្រុងកំពង់ចាមទាំងវេអងតែម្ដងទាំងកាត់ព្រឹកតែម្ដងបាទភាពឈឺចាប់របស់សមត្ថកិច្ចបានផ្ដល់ព័ត៌មានមកខ្ញុំថាគាត់ហាមមាត់និយាយមិនរួចទេបាទព្រោះឃើញដឹកទាំងវេអងអាសរបស់ថៃច្បាស់កឡែតដែលថៃវាខំលក់ផលិតផលទៅតាមបណ្ដាប្រទេសដើម្បីបានថវិកាទិញគ្រឿងអាវុធមកបាញ់ខ្មែរបាញ់ប្លន់ទឹកដីខ្មែរបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរប្លន់ទឹកដីផ្ទះសម្បែងរបស់ខ្មែរបាញ់វរៈកងទ័ពឲ្យបាត់បង់ជីវិតខ្ញុំចង់សួរបងម្ចាស់ដេប៉ូជីមកកន្លែងនេះតើបងបេះដូងបងសាងពីអីណាបេះដូងបងធ្វើពីអីណាគ្រាន់តែមុខរបររកស៊ីបងខ្វះណាស់ឬក៏បងចាំតែយកផលិតផលរបស់ថៃមកលក់ដូរបែបនេះខ្ញុំសូមឲ្យបងប្អូនមហាជនប្រិយមិត្តក្នុងខេត្តកំពង់ចាមនិងទូទាំងគ្រប់បណ្ដាខេត្តនៅក្នុងប្រជាជាតិកម្ពុជាសៀមម្នាក់មួយឲ្យម្ចាស់ផ្ទះគាត់បានល្បីហើយបើខ្ញុំផ្សាយព័ត៌មាននេះទៅខ្ញុំប្រឈមនឹងផ្លូវច្បាប់ខ្ញុំបរិហាគេខ្ញុំសុខចិត្តជាប់គុកម្ដងបងប្អូនខ្ញុំសុខចិត្តជាប់គុកតែម្ដងព្រោះទៅស្អីនេះគឺជាជីរបស់ថៃសុទ្ធតែម្ដងបងប្អូនយើងបាទនេះបងប្អូនយើងដល់ហើយបងប្អូនយើងទាំងឡានតែម្ដងបាទព័ត៌មានទេបាទបងបាទឡាយអីគេនេះខ្ញុំវិធីព័ត៌មានបងវិធីស្គាល់ទេហ្នឹងហើយបាទបាទឡាយគេឡាយជីហ្នឹងបាទជីដឹកឲ្យថៃជីបងហ្នឹងហើយក្រុមហ៊ុននេះមុននេះគេបងក្រុមហ៊ុនទីពីរបាទនេះស្រុកខ្មែរគេនាំចូលយល់ទេខ្មែរនាំចូលមកយ៉ានាំចូលពីថៃមកមួយខ្មែរយើងឯងក្រុមហ៊ុនខ្មែរយើងទេក្រុមហ៊ុនខ្មែរគឺមិនដាក់សតថៃយើងទេអ្វីនៅស្តុកចាស់យល់ទេស្តុកចាស់យ៉ាយើងលុយអស់យើងលុយគេហើយយ៉ាស្តុកចាស់មិនស្តុកចាស់អត់ទេនេះស្តុកបំពេញទេស្តុកពេញជាង400តោនអូហាខាងក្នុងទៅទេខាងក្នុងអានោះគឺ City ស្តុកចាស់ទាំងអស់ស្តុកចាស់ទាំងអស់យ៉ាអូបងប្អូនប្រិមិត្តនេះហៀក៏បញ្ជាក់ថានេះស្តុកចាស់ទេអញ្ចឹងតែជីមួយមុខទេជីមួយមុខគេយើងមិនលក់មិន400តោនយើងប្រឹងលក់មិនយើងឲ្យលុយអស់ហើយយ៉ាអាហ្នឹងមិនដឹកថ្មីមកហេប្រាប់បងត្រង់យ៉ាចាហើយបើថ្មីហៀអត់យកមកទេយកមកទៅអីយើងឲ្យលុយអស់ហើយលុយអត់ជឿទៅសួរតកែទៅនៅពេញយ៉ាឥឡូវហៀក៏ជាម្ចាស់ជីលោកបានបញ្ជាក់ថានេះជាស្តុកចាស់ទេបងប្អូនណាបាទអញ្ចឹងហៀសន្យាvớiបងប្អូនបើកុំយកថ្មីទៀតណាណាទីយោបងប្អូនសុំចិត្តវិញណាយ៉ាណាទីយោទេបងលក់យ៉ាងលុយអស់ហើយមិនមកថានេះដូរក្រុងហៀដកក្រុងខ្មែរសុទ្ធហ្នឹងហើយតកែនោះគេពងដល់ស្រ័យហើយបែរនេះលក់ស្តុកចាស់អស់ទៅយល់ហ្នឹងហើយហើយបងសុំចិត្តវិញណាហ្នឹងចាប់ណាអរគុណនេះណាហ្នឹងហើយអរគុណច្រើននេះទៅលក់អីទៀតបាទកុំលក់បោះបាទបងលក់អីណាកុំលក់បោះថៃទៀតបាទដាក់អាបាវថ្មីបណ្ដោយណាហៀបាទបងប្អូនប្រិយមិត្តជនឥឡូវម្ចាស់គាត់មកថាហ្នឹងគឺជាស្តុកអីចាស់ទេមកណាស្តុកចាស់បងប្អូនយើងខ្ញុំមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេឥឡូវគាត់បានមកជួបចឹងណាឥឡូវនៅក្នុងសង្កាត់វាវងក្រុងកំពង់ចាមបងប្អូនយើងជួយមកស្តុកចាស់នេះអានេះរាប់ខែអត់អស់ហើយបងប្អូនយើងណាស្តុកចាស់តែហ្មងបងប្អូនយើងបាទខ្ញុំឲ្យតែផលិតផលថ្មីចាស់មិនដឹងទេតែបោះថៃមកខ្ញុំផ្សាយទៀតដែរបងប្អូនយើងអរគុណគ្រប់លាបងប្អូនអរគ្នាជូនពរសំណាងល្អសុខភាពល្អជោគជ័យគ្រប់កិច្ចបាទ